លើកជាកតិមួយដើម្បីឲ្យបងប្អូនគិតត្រេះរិះពិចារណាខ្ញុំថាគឺជាសោកនាដកម្មរបស់សង្គមមួយបើក្រុមមនុស្ស3ក្រុមណាដែលជាជនសប្បុរសធ្វើការងារសប្បុរសប៉ុន្តែមិនមែនជាជនសប្បុរសពួកគេគ្រាន់តែធ្វើខ្លួនដូចជាសប្បុរសក្នុងសង្គមហ្នឹងនឹងទទួលបាននៅសោកនាដកម្មអ្នកនយោបាយនេះមួយបងប្អូនជាអ្នកដែលចាក់ទៀតលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផ្ដល់សេចក្តីសុខឲ្យមនុស្សជាអ្នកដែលមានចេតនាក្នុងការផ្ដល់សេចក្តីសុខឲ្យមនុស្សតាមការយល់ឃើញរបស់ខ្លួនថាមនុស្សត្រូវរស់ចេះដល់ពេលឥឡូវបងប្អូនមើលសិតតែមនុស្សមករកប្រយោជន៍ផ្ទាល់ខ្លួនចឹងបានខ្ញុំឃើញពួកអាពាក់អាវធំខ្ញុំខ្ពើមណាស់បងប្អូនខ្ញុំចង់ស្ដោះទឹកមាត់ណាខ្ញុំខ្ពើមណាស់ការងារនយោបាយជាការងារសប្បុរសហេតុអ្វីបានជាមកដល់រកផលប្រយោជន៍ផ្ទាល់ខ្លួននៅក្នុងទីលាននយោបាយបងប្អូនខ្ញុំខ្ពើមណាស់បងប្អូនយល់តែមិនយល់ទៅតែខ្ញុំមើលឃើញអញ្ចឹងជាជនបដិវត្តនាំប្រជាពលរដ្ឋមកយល់តាមខ្លួនខ្ញុំមិនមែនមករកការគ្រប់គ្រងពីបងប្អូនទេខ្ញុំមកនាំបងប្អូនពីកន្លែងខុសឲ្យទៅកន្លែងត្រូវនេះមួយក្រុមអ្នកនយោបាយការពិតអ្នកនយោបាយជាអ្នកសប្បុរសផ្ដល់សេចក្តីសុខឲ្យមនុស្សតាមការយល់ឃើញរបស់ខ្លួនទីពីរពួកអ្នកសាសនាវាត្រូវតែជាស្ថាប័នផ្ដល់សេចក្តីសុខឲ្យមនុស្សដែរចេតនាក្នុងការផ្ដល់សេចក្តីសុខឲ្យមនុស្សដែរអ្នកទេសនាខ្ញុំស្ទង់ទៅបងប្អូនហើយខ្វេរត់តលុយយីអាត្រូវគ្រាប់ម្ដងមកបេនេះវិញជេអាចុយម្ដាយនឹងបានប៉ុណ្ណាដៅបងប្អូនដៅបងបើជាប្រឲ្យលហាមពួកវាជិះឡាន 4-5 ម៉ឺនបច្ចេកគ្នាទៀតណាបងប្អូនអាខាងនេះដូរឡានអាខាងនោះមិនទាន់បានដូរឡានបើជាប្រត់លហាមខ្លួនឯងមានរកស៊ីអីសោះកាន់សិតតែអាយផេតអីក៏វាអស់ចាមែនហ៎មើលខ្ញុំឃើញខ្ញុំខ្ពើមបងប្អូនហើយផ្អែមគ្មាននិយាយអំពីសាច់ធัวស្អីណានិយាយក៏ប្លុកក៏ប្លែងអូសលុយយាយបងប្អូនប្រចាំណាពីដួងចិត្តរបស់វាបន្តិចមើលគួរឲ្យក្តៅឯងគួរឲ្យស្អប់ឯងជាសោកនាដកម្មរបស់សង្គមនឹងទី2នយោបាយទី1អាសាសនាទី2ដល់ទី3បងប្អូនអង្គការសង្គមណាបងប្អូនសុទ្ធសឹងតែជាក្រុមសប្បុរសដែលត្រូវផ្ដល់សេចក្តីសុខឲ្យសង្គមតាមផ្នែកនីមួយដែលខ្លួនទទួលខុសត្រូវអាខ្លះសិទ្ធិមនុស្សទៅអាខ្លះខាងនេះខាងនោះទៅអង្គការសង្គមត្រូវចេញពីជនសប្បុរសចង់ផ្ដល់សេចក្តីសុខឲ្យមនុស្សពួកអស់ហ្នឹងក៏ដែរធ្វើខ្លួនដូចជាសប្បុរសការពិតមិនមែនជាជនសប្បុរសទេបោកសម្អាតអាពួកអស់ហ្នឹងឲ្យចេញពីសង្គមខ្មែរនយោបាយមួយមានតែជនសប្បុរសឲ្យមកធ្វើនយោបាយទី2ពួកសាសនាទី3ពួកអង្គការសង្គមបើយើងឈ្នះឆ្នោតណាក្រុម3ហ្នឹងមានតែជនសប្បុរសឲ្យមកធ្វើអត់មានបុគ្គលដែលគិតប្រយោជន៍យកខ្លួនមកធ្វើទេបងប្អូនណាកាលណាយើងស្ទង់ទៅដល់ដួងចិត្តរបស់បុគ្គលដែលយកស្ថាប័ន3ហ្នឹងមកធ្វើការដើម្បីប្រយោជន៍យកខ្លួនណាគឺយើងមានអារម្មណ៍ខ្ពើមហ្មងណាបើអ្នករស់ស៊ីនៅផ្សារគេគិតប្រយោជន៍យកខ្លួនគេប្រាប់យើងថាគេគិតប្រយោជន៍យកខ្លួនអញមកលក់យកលុយមានអីខុសបងប្អូនគេប្រាប់យើងត្រង់ហើយចោះអត់ត្រូវមីងអស់នេះហានិយាយឡើងសោះធ្វើការខាងសប្បុរសរួចហើយមករកប្រយោជន៍យកខ្លួនកេងចំណេញគេបោកប្រាស់គេអានេះបើអ្នកលក់ដូរគេប្រាប់ត្រង់ហាញកុហកបោកប្រាស់មិនងាយទេបងប្អូនមនុស្សលួចពីប្រយោជន៍យកខ្លួនរួចមិនងាយទេតើពលថាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រូវពលមិនយល់ទេពលនឿយណាយនឹងជីវិតណាស់បើគ្មានការងារសប្បុរសទេមិនដឹងរស់ធ្វើអីផងបងប្អូនជីវិតទាំងស្រុងបើជាដើម្បីសេចក្តីសុខរបស់អ្នកដទៃហើយមនុស្សមានដួងចិត្តអញ្ចឹងបងប្អូនចាំមើលចុះសិតតែមនុស្សជួយខ្លួនឯងរួចទាំងអស់កុំមកបើកសាលាបើកអីបើកអង្គការរកតែបាយច្រាស់ខ្លួនឯងមិនរួចផងព្រះសម្មាសម្ពុទ្ធទៅចង់សដោងគេទៅត្រាស់សិននោះមនុស្សចង់ជួយគេរៀនបានច្រើនណាស់ប្រាក់ខែខ្ពស់ណាស់ធ្វើការងារដើម្បីយកលុយទៅជួយមនុស្សអាខ្លួនឯងមកដេកត្រាំក្នុងអង្គការបើកសាលារៀនបើកអីខ្លួនឯងរកតែបាយច្រាស់មិនបានផង
មនុស្សចង់ជួយគេណាបងប្អូនធ្វើខ្លួនឯងខ្លាំងណាទៅរៀនកសោតែអាចិត្តចង់ជួយគេណាដល់ពេលខ្ញុំឃើញពួកអ្នកអង្គការអស់ហ្នឹងរត់តែបាយខ្លួននេះច្រាស់មិនមកណាបើកសាលារៀនមកដេកអង្គៀមក្នុងសាលាហ្នឹងណាងាប់អាចជួយខ្លួនឯងមិនទាន់រួចជួយអាណាមនុស្សចង់ជួយគេណាបងប្អូនប្រឹងណាធ្វើការងារច្រើនណាដើម្បីឲ្យបានលុយឲ្យជាមូលដ្ឋានជាទីពឹងដល់អ្នកដទៃណាបងប្អូនហេលើកលែងតែគាត់ថាគាត់មានលុយវាច្រើនដោយមហាសេដ្ឋីណាដល់ពេលគាត់មកជួយយូរទៅគាត់ក្រអស់លុយនឹងទៅគាត់គ្មានពេលទៅរកស៊ីអូខេយើងអាចយល់ព្រមបានតែនេះតាំងពីដើមមកលហាមរួចមកបើកអង្គការជួយមនុស្សអញជឿទេវាគ្មានចិត្តអ្នកជួយណាចឹងទេហើយក៏មកបោកអញណាមើលដឹងហ្មងជំរឿទឹកចិត្តរបស់មនុស្សតែដឹងខ្ញុំខ្ពើមហ្មងបងប្អូនអញ្ចឹងបានខ្ញុំចង់បង្រៀនបងប្អូនឲ្យចេះមើលមនុស្សដើម្បីវាយតម្លៃមនុស្សស្អីជាធាតុក្នុងខ្លួនដែលមនុស្សចាត់ទុកថាគឺជាតម្លៃពិតប្រាកដរបស់មនុស្សទី1គឺថ្នាក់សិលថ្នាក់ត្រឹមត្រូវបើថាជួយដឹងជួយអង្គការច្បាស់ជួយមែនណាយើងត្រឹមត្រូវអាថ្នាក់ត្រឹមត្រូវប៉ុន្តែថ្នាក់ត្រឹមត្រូវឬថ្នាក់សិលធម៌ណាកាលណាដឹងដល់មនុស្សល្អគ្រាន់តែគោរពឯងអត់យំទេព្រោះអានឹងមនុស្សត្រឹមត្រូវមនុស្សវាត្រឹមត្រូវព្រោះដឹងពីវាយើងគោរពតែអត់យំទេដល់អាថ្នាក់សពរោះបងប្អូនដឹងពីបុគ្គលហ្នឹងគឺស្រក់ទឹកភ្នែកហ្មងបងប្អូនកុំថាតែគាត់ធ្វើការងារក្នុងទម្រង់ធំបងប្អូនសំបីតែមនុស្សម្នាក់ដែលលះបង់ចំពោះគូស្នេហ៍របស់ខ្លួនណាបងប្អូនដែលជាការផ្ដល់ឲ្យសុទ្ធសាធយើងមើលតែរឿងហ្នឹងបងប្អូនយើងស្រក់ទឹកភ្នែកវាគឺជាការងារឧត្តមគតិរបស់បុគ្គលហ្នឹងចាត់ទុកជាការងារឧត្តមគតិពីព្រោះជាការផ្ដល់ឲ្យសុទ្ធសាធគ្មានការទៀមទាត្រឡប់មកវិញទេសុទ្ធសាធតែជាការងារឧត្តមគតិទាំងអស់បងប្អូនប៉ុន្តែក្នុងករណីរបស់បុគ្គលហ្នឹងវាមានការងារតែប៉ុណ្ណឹងពីព្រោះស្ថានភាពហ្នឹងវាមានតែប៉ុណ្ណឹងអ្វីដែលយើងដឹងពីការលះបង់របស់បុគ្គលហ្នឹងធ្វើឲ្យយើងញាប់ញ័រក្នុងបេះដូងនឹងហើយគឺជាការបរិច្ចាគពិតប្រាកដគឺជាការលះបង់ពិតប្រាកដបងប្អូនដែលឃើញពួកអ្នកចែកអំណោយសប្តាហ៍ហ្នឹងបងប្អូនដឹងពីគាត់ទៅបងប្អូនយំហ៎ណាអូឃើញគាត់ចែកអង្គចែកអីច្រើនណាអូចិត្តគាត់អញ្ចឹងអញស្រក់ទឹកភ្នែកដល់ហើយអត់ទេគុណធម៌របស់មនុស្សថ្នាក់ចាស់គេបងប្អូនថ្នាក់ប៉ុនណាកាលណាយើងដឹងពីគេមកណាបងប្អូនគឺយើងស្រក់ទឹកភ្នែកហ្មងអារឿងចែកអង្គចែកអីហ្នឹងបើចែកមែនតើណាបងប្អូនពិតហើយចាត់ទុកជាគុណធម៌ថ្នាក់ចាស់គេថ្នាក់ប៉ុនហើយមិនមែនថ្នាក់សិលទេក៏ប៉ុន្តែមិនខ្ពស់ទេណាបងប្អូនមិនខ្ពស់ទេអាខ្ពស់គឺលះបង់សេចក្តីសុខផ្ទាល់ខ្លួនប្រឈមមុខនឹងឧបសគ្គគ្រប់បែបយ៉ាងទាំងអស់ដើម្បីផ្ដល់សេចក្តីសុខឲ្យមនុស្សបងប្អូនមើលអ្នកប្រាជ្ញធំលើលោកទាំងអស់លោករស់នៅក្នុងផ្លូវហ្នឹងកាលណាយើងមើលប្រវត្តិរូបរបស់លោកយើងស្រក់ទឹកភ្នែកហ្មងបងប្អូននឹកឃើញដល់ចិត្តល្អការលះបង់ប្រឈមមុខយកសេចក្តីសុខផ្ទាល់ខ្លួនរួមទាំងជីវិតផងទៅបូជាដើម្បីបម្រើមនោសញ្ចេតនារបស់ខ្លួនដែលមានចំពោះមនុស្សកាលណាយើងដឹងពីគាត់ហ្នឹងបងប្អូនយើងស្រក់ទឹកភ្នែកនោះហើយជាតម្លៃរបស់មនុស្សនោះហើយប៉ុនមុនឈានដល់សពរោះត្រូវតែឆ្លងកាត់ថ្នាក់ត្រឹមត្រូវសិនថ្នាក់សិលធម៌សិនជាមនុស្សមានអធិស្ឋានខ្ពស់ជាមនុស្សត្រឹមត្រូវមិនមែនចូលមកក្នុងបន្ទប់យើងផ្សាយផ្ទាល់អាចឆ្កែអាចកណ្ដឹងឆ្កែអត់កណ្ដឹងស្អីផងទុកវាធ្វើអីបងប្អូនបែនវាចោលទៅប្លុកវាចោលទៅហើយក៏មិនគិតពីរឿងត្រឹមត្រូវរបស់ហែងផងបើហែងមិនអាណិតខ្លួនហែងមិនឲ្យតម្លៃខ្លួនហែងកុំឲ្យតម្លៃម៉ែហែងផងម៉ែហែងច្រាស់អីក៏កើតកូនមកថោកហ៎អត់រក្សាតម្លៃរបស់ខ្លួនរក្សាតម្លៃរបស់ខ្លួនហ្នឹងអានឹងថ្នាក់សិលគឺថាយើងគឺជាមនុស្សត្រឹមត្រូវហ្មងណាត្រឹមត្រូវកាលណាគេដឹងពីយើងគេគោរពយើងអានឹងថ្នាក់សិលដល់ពេលគេដឹងពីយើងគេស្រក់ទឹកភ្នែកបងប្អូនណាអានឹងថ្នាក់សពរោះឬថ្នាក់ប៉ុនខ្ពស់ណាស់ជាគុណធម៌កម្ពុជារបស់មនុស្សហើយអានឹងជាតម្លៃពិតប្រាកដរបស់មនុស្សហ្នឹងបងប្អូនតើបងប្អូនមានដើរគិតទៅក្នុងខ្លួនរបស់បងប្អូនរួចហើយសាងតម្លៃដាក់ឲ្យខ្លួនយើងហើយសង្គមខ្មែរដូចគ្មានទេការបង្រៀនបែបហ្នឹងបងប្អូនតាមសាលាក៏អត់ម៉ែឪក៏អត់ដែរបដៅដែរ
chẳng ban nhâm chi lan mơ tam phum tam sọc nhâm chơi quỳ mơ nhâm mẹ rõm thằng con khmer đi con mẹ ọt pu chứ ọt mẹ na bật đáy pu nó lo chia thầm thở thì ban tay vào ọt na bật đáy mong rõm để thằng con ọt pu nó cao cái đá bé đông nhâm mong nứt nông cho thay về căn cái bài mẹ cái bật đáy thì chứ thà bật đáy thì cho mong con cá bật đó cá priên bật đáy cá ọp rôm đó vì mình chỉ được đâm tới phụ cá bật priên bật đáy ọp rôm việc đôi cho Scott mà rôm ba chẳng có ai bị thương bừa rồi ai bị thương tam dươngมันเจ็บเลยละอ๋อเอามันนึกทั่วตามมาใบมุ้ยแต่ยังจ่องได้ละอ๋อจังเกบังพอดคือประโยชน์มันนึกนึงเอายุลเฉียบตัวตัวขนมกระมารู้ใช่มันนึกนึงสำหรับจัดทั่วแต่คนไออาทเวอร์จิตตีปังดอกคนไอพองอาทเวอร์จิตตีปังดอกเนี่ยดอกเตยพองประโยชน์เนี่ยดอกเตยไปต่อตะเกียบอันนงเฮยคือเชี่ยตำไลปิดประกอบระบบมนุษย์มงคลจังบัญยมแจ้งสังเกตมือบองโอนกรมกุศลระบบยืนดำไปตรงแต่เราดำไล่นึกน้องคล้วนระบำนึงนึงแต่ตาบกคนนึงมีดำไล่ถนัดง่ายมีดำไล่ถนัดเสือถนัดเสือทัวหรือถนัดทำเถอะยามนึกทำเถอะนะรอบตั้งปีอัดเชียร์ไซปวดดึกยมเย็นมันใช่เมาบนเกเตปันได้เคยมันนึกกับบะเชิงเมาอูปิกาตะมนนะมันนึกจำมั้งตะมนนะนึกใส่บ้างตะมนนะจัดอัดเชียร์ไซมองเหมือนเธอเนี่ยบางคนอารมณ์นึงหมองบางคนอารมณ์บางมันนึกจัดตะเลียคือจังนะยังดังปีบกลนังยังกระรุบดอกเป็นนักสอบร้องนักจักเกียร์คือยังดังปีบกลนังยังสอบจากแน่น้องหายคือเจียคนน่ะท้อได้เจียตำไหลปัดประกอบระบำมนุษย์บางคนคุยสังเกตเมืองดิมนุษย์จริงเหมือนซีเดย์คุยประกาศโกนซีเดย์คุยประกาศโกนงวบไงนังงวบสนามเขยไปโดยเคลียร์ได้บางคนมาปีบางคนมีอารมณ์ทางอันยังเวียดทมอ่ะบางแจ๊แต่มีอารมณ์ทางรัวดำมาเพย์ชินามเทียดลอยมาเปลี่ยนอารมณ์อันนี้นะโดยฉุกมาโวงจังฉุกมาเลียนบาซัวมาจากฉุกก็ท่าเลยเกสำหรับฉุกมวยกำลังเธอจุ่มบอกจะเอาฉุกจากออสซี่ดำไปเอาไปเชียจำงือซัวมาจากฉุกเหมือนมาจากฉุกแต่โอ้งวบแต่ฉุกมวยเนี่ยอันสมานงวบถึงอ๋องวบแต่ฉุกมวยเป็นไอ้ฮะถ้าเอาไปงอบได้ปั้นไปซัวฉุกมั้ยซัวฉุกได้กี่เถอสำหรับนั่นไงคืออันชมหมอเอาได้เอาผมงอบไปชีวิตบอมนึงจังไงบางคนรู้เนื้อมันไงปั้นเธอมันสบายคุณไอ้จ้องคอยบำพอดงอบแต่อดเมียนปั้นบันซอเชียสนาได้แต่การปีใจตนาละอ๋อแมนสนาได้การมาปีเรื่องใจกับน้อยก่อสร้างสลาเรียนนำไปโยสลักเขาได้ซอได้บันแมนการปีใจตนาละอ๋อเด้มีไอ้กระรบบางคนมีกี่กลัวกระรบปัญหาไอ้เด็กการปิดใจตนาละอ๋อนะประกอบจะมวยนึงปัญญาตะเทียนมีในทับโบเชียชีวิตครวนมวยมา$100โดยเกดาปัญจัยตัวเวบันพระเจ้าเชิญชีวิตมวยได้ปัญหาเลี้ยงบองใต้บ้านที่ประโยชน์ต่อพบแทนในชาติอันนั้นเขาทั่วบอลประกอบจะมวยนึงปัญญามันลงไปนั่งนะบางคนบาสนาจียังต่อชีวิตเอาโลกบานนะต่อที่เตยปีพรวนโลกเนื้อเลือแผ่นใดโลกอาเชื่อไปยาวตุกเอาแผ่นใดมันหนึ่งโลกสลับเตยถ้าจบไปยืนมันไงสบายแต่นี่มันไงสบายแต่ดูแต่ผักสารแต่รวมเราเป็นงอบชั้นอัดดังไอ้ผองให้สอนเลือแผ่นใดแต่เต้บางคนกุยกิดเหมือนตาเป็นเมียนตำไรตอนนั้นแต่เต้ชั้นนั่งมาปีบางคนก็ถักอันยังไปออกจ่าอันยังไปทมอันยังไปสบายมันโดยใช้อันไปเต่าแต่สบายจังปั้นบางคนดอกคล้วนนะดูดอกปลงนะมาช่อกับลายนามุ้ยรุ่ยให้เมื่อบงบางคนเหมือนอัดเมียนตำไหลงวบไงนั่งทางงวบสายโต้แต่ขนี้ย้ำทางงวบไงนั่งหมองเชื่อหล่อสิปีพวกเราเป็นงวบตะอัดดังทายเยอะตามสบายยูชักปะนั่นเชื่อหล่อสิงวบไงนั่งหมองปันตายอุจจาระหักวัดนั่งอ่ะปันได้โกนดูครับไปเรียนโกนตอนออกโกนหมายสมต่อชีวิตแต่ปีมาเอาแต่บันไม้เรียบรอบเรื่องนั่งออกต่อชีวิตเถอะไงต่อเถอะไงปีผูกกอดเมียนไปยาวต่อเถอะไงปันตายเปิดต่อแต่เตะขวัญสีได้จะได้นะมาบดต่อแต่ไอ้งวบไงนั่งงวบสายตัวนี้จังบานเนี่ยปลายบัดเจแต่ใหญ่ท่าชีวิตได้ดูเนื้อเหมือนบ้านเพื่อจิตตีบังดอกพุกทันใดผองเชี่ยชีวิตได้งวบบัดเตอร์เฮยเปียกเนี่ยปราดมันก็ยอมเปียกเนี่ยปราดแต่เกิดทะลุเมียนอารมณ์ยังไม่มันลงใหญ่จังเมียนอารมณ์ท่าดูเนื้อสีได้เชี่ยชีวิตได้งวบบัดให้บางคนโกนขมายยืงชรันนะเชี่ยไปแซงในตามสลาอัดมินกาบังเรียนแบบนังเตเบลโลแต่บังเรียนโจกใจพ้องบางคนจำเมื่อcái đó miền Tây khang nhầm lưu quận vậy đôi bong ảnh đôi men phần tư đại khóc nia
anh tới bị xiêm mà điếp chụp nơi squad bắn tới bệnh như nè viêm màu pi